យើងនឹងតពីខាងមុនដែលហ្នឹងយើងនិយាយពីផលគុណនិងផលចែកចំនួន complex ទម្រង់ត្រីកោណមាត្រអញ្ចឹងយើងមានផលគុណនិងផលចែកចំនួន complex ទម្រង់ត្រីកោណមាត្រយើងគឺមុនបងគេមាន z 1ស្មើ r1 នៃ cos phi 1បូក y sin phi 1ដល់ r1 ធំជាង0ហើយ z 2យើងស្មើ r2 នៃ cos phi 2បូក y sin phi 2ដល់ r2 ធំជាង0អញ្ចឹងវាជាទម្រង់ត្រីកោណមាត្រអញ្ចឹងតោះមកឲ្យយើងសេផលគុណនិងផលចែកជាទម្រង់ត្រីកោណមាត្រអញ្ចឹងផលគុណគេគឺយើងយក z 1គុណនឹង z 2វាស្មើ r1 គុណ r2 ហើយ cos នៃ alpha 1បូក alpha 2 sin ដូចគ្នាហើយផលចែកគឺ z 1លើ z 2ស្មើ r1 ដល់ 2 cos នៃ alpha 1ដល់ alpha 2បូក sin alpha 1ដល់ alpha 2ដូចគ្នាអញ្ចឹងនេះថាលក្ខណៈនៃផលចែកនិងផលគុណអញ្ចឹងយើងគិតថាបើសិនជាយើងយកចាស់ z 2ចែក z 1យើងត្រូវតែយក modulo នៃ z 2លើ z 1វិញហ្នឹងលក្ខណៈនៃផលចែកវាខុសពីផលគុណហើយអគុយមកយើងត្រូវយកគឺមក alpha 2ដល់ alpha 1វិញអញ្ចឹងលក្ខណៈវាខុសគ្នាអញ្ចឹងទម្រង់នៃរូបមន្តយើងគឺមានមកប៉ុណ្ណឹងអញ្ចឹងមានន័យថាដើម្បីយើងកាន់តែស៊ីជម្រៅយើងបងមានលំហាត់ចំនួនទី5មួយដែលគេឲ្យ z 1ស្មើ1បូក e ឬ3និង z 2ស្មើ1ដក e អញ្ចឹងឲ្យយើងសេ z 1 z 2 z 1គុណ z 2និង z 1លើ z 2ជាទម្រង់ត្រីកោណមាត្រអញ្ចឹងយើងមានទម្រង់រូបមន្តខាងលើយើងហើយទៅមកយើងងាយស្រួលខាត់ដោះស្រាយទេតាអញ្ចឹងយើងរក z 1យើងមាន z 1យើងគឺស្មើ1បូក e ឬ3បាទតែអញ្ចឹងមុនបងយើងត្រូវរក modulo មែនអត់អញ្ចឹងរកតាមរបៀបទី1យើងរក modulo សិនបាទចាំរបៀបទី2យើងធ្វើរកកន្លែង z 2បាទឥឡូវយើងធ្វើមួយមួយសិនបាទបើយើងយកបន្តិចអញ្ចឹង R1 យើងគឺស្មើអីគេឫសនៃ a ការ៉េបូក b ការ៉េមែនអត់បាទ a ការ៉េបូក b ការ៉េបាទអញ្ចឹងដែល a យើងគឺស្មើប៉ុន្មាន1 b យើងបាទឬ sorry បាទដែល a យើងគឺ1ហើយ b យើងគឺឫស3នៃ3នេះលើជាការ៉េអញ្ចឹងឬ3ការ៉េចេញមក3ដែរ3បូក1គឺ4អញ្ចឹងចេញមកបាន2ឬ4ចេញមកបាន2បន្ទាប់មកទៀតយើងធ្វើការចាប់ O1 ជាកតាមែនអត់អញ្ចឹងយើងគេបានបាទគេបាន z 1យើងគឺស្មើបាទយើងចាប់2ជាកតាមក z 1យើងបាន1នៅលើ2បាទបូកឲ្យ e ឬ3នៅលើ2ខ្ញុំថាពួកយើងនឹងយល់បាទសេយកតែម្ដងទៅកុំឲ្យស្មុគស្មាញបាទស្មើចឹងយើងឃើញថា1លើ2បើសិនជាយើងចងចាំ1លើ2ឡើងជាក cos ផាយលើ3ហើយ sin ឬ3លើ2ទៅជា sin ផាយលើ3អញ្ចឹងយើងមើលទៅលើរង្វង់ត្រីកោណមាត្រយើងបានគូមកបានគូទប់រួចហើយអញ្ចឹងយើងឃើញថានៅផាយលើ3បើយើងចំណល់កាយមកលើអាកុសគឺ1លើ2ហើយ sin គឺ3លើ2បើតែបើសិនជា sin 1លើ2វិញវានៅតែនេះបាទគឺផាយលើ6ហ្នឹងបើសិនយើង sin 1លើ2ប៉ុន្តែករណីនេះគឺ sin ឬ3លើ2មែនទេបាទអញ្ចឹងយើងបាននេះគេបាទយើងបានយើងអាចបំលែងវាទៅជាបាទស្មើ2កតានៃប៉ុន្មាន cos ផាយនៅលើ3បាទ cos ផាយនៅលើ3បាទបូកឲ្យ e sin ផាយនៅលើ3បាទអញ្ចឹងសេដូចគ្នាជួយ copy បាទ e sin ផាយនៅលើ3អញ្ចឹងដូច្នេះបាទដូច្នេះ z 1យើងគឺស្មើប៉ុណ្ណឹង sorry ភ្លេចទៅដូរ font រហូតតោះយើងស្មើគេ2នៃ cos 3 sin 3ចឹងយើងហើយ z 1យើងហើយបន្ទាប់មកទៀតយើងរកគេយើងរក z 2បន្តទៀតបាទអញ្ចឹងយើងមាន z 2យើងគឺស្មើ1ដល់ឲ្យ e បាទអញ្ចឹងអឺគេបានអញ្ចឹងឥឡូវនេះបងសុំចាប់ជាកតាតែម្ដងទៅបងចាប់ឬ2ជាកតាហើយទៀតបងនឹងហេតុប្រាប់ឲ្យផលថាហេតុអ្វីបានយើងចាប់ឬ2ជាកតាតោះអញ្ចឹងបងសុំចាប់ឬ2ជាកតាបាទទៅមកវាបានគេ1នៅលើ1នៅលើឬ2មែនអត់បាទ1នៅលើឬ2បាទ1នៅលើឬ2បូកឲ្យ e អ sorry ដកខ្ញុំសញ្ញាដកដកឲ្យ e 1នៅលើឬ2ដូចគ្នាអញ្ចឹងសុំ copy បាទអញ្ចឹងយើងឃើញថាយើងគិតថាភេទបែងរបស់យើងគឺឬ2មែនអត់អញ្ចឹងយើងបំបត្តិ radical ភេទបែងយើងត្រូវយក1គុណឬ2និងឬ2គុណឬ2អញ្ចឹងយើងសម្រួលឬ2គុណឬ2បានឬ4អញ្ចឹងមកបាន2អញ្ចឹងបានឬ2ឬ2បាទអញ្ចឹងនេះបានស្មើ2ទាំងមកកតាឲ្យនេះយើងសេជាផលចែកគឺបានឬ2នៅលើ2បាទដកឲ្យ e ឬ2នៅលើ2ដូចគ្នាបាទអញ្ចឹងនេះឬ2ដូចគ្នាបាទលើ2ដូចគ្នាអញ្ចឹងយើងឃើញថាសៀងយើងដកហើយកុសយើងគឺបូមអញ្ចឹងបើសិនជាយើងមើលនៅក្នុងអឺ បើសិនជា sin បូក cos បូកស្ថិតនៅក្នុងកត្រង់ទី1មែនអត់បើសិនយើងមើលនៅក្នុងរង្វង់ត្រីកោណមានឥឡូវបងសុំគូបន្តិចអញ្ចឹងបើសិនជាបូកទាំងពីរវានៅក្នុងកត្រង់ទី1មែនអត់បាទមានហើយនេះឬ2លើ2ហើយនេះគឺផាយលើ4មែនអត់បាទផាយលើ4នេះគឺ sin ឬ2លើ2ក៏ឬ2លើ2ដូចគ្នានេះ2ឬ2លើ2តែដោយសារតែវា cos នឹងហើយថានៅកតង់ទី4 cos បូក sin ដកអញ្ចឹងឥឡូវយើង sin ដកយើងចំណល់កែងមកណែតិចមកអញ្ចឹងវាបានប៉ុន្មានគេវាបាន7ផាយនៅលើ7ផាយនៅលើ4ដោយសារតែនៅក្នុងកត្រង់ទី1ត្រូវយកភាគបែកនៃកត្រង់ទី1គុណ2ដក1អញ្ចឹង4គុណ2 8 8ដក1សល់7ផាយលើ4នេះគឺដកឬ2លើ2បាទប៉ុន្តែបងអត់ចង់យក7ផាយនៅលើ4នេះបងចង់បំលែងវាជាមុខបន្ទុយបងយកផាយលើ4វិញយកផាយលើ4ប៉ុន្តែបងចង់បំលែងវាទៅជាមុខបន្ទុយឥឡូវបងមាននិយាយមុំទៅឬធ្នូបន្ទុយនេះ cos នៃគេ alpha ស្មើ cos alpha បាទ sin នៃដក alpha ស្មើ sin alpha ដក sin alpha បាទកន្លែងទីដក sin alpha ហើយបងសូមលុបចោលបន្តិចរៀងញឹកពេកបាទតើហ្នឹងគឺដកបាទស្មើដក sin alpha អានេះគឺ sin ហើយ alpha បាទអញ្ចឹងមានថាកន្លែងនេះគឺកាលនេះបងយកផាយលើ4អញ្ចឹងបងអាចបំលែងវាគេអត់ sin យើង sin នេះដក alpha ជាមកដក sin alpha គ្នាដូចអត់ហើយ cos យើងដក alpha ជាមក cos alpha អញ្ចឹង alpha យើងយក4ផាយលើ4 sorry alpha យើងយកផាយលើ4អញ្ចឹងបងសុំបំលែងវាទៅជាអីគេ sin នៃផាយលើ4ហើយ cos យើងគឺជា cos ផាយលើ4ដកផាយលើ4គ្នាអញ្ចឹងក្នុងករណីនេះដែលបងមិនចង់យក7ផាយលើ4អញ្ចឹងបងសុំបំលែងវាជាមុខផ្ទុយវិញតោះយើងទៅខំថាពួកយើងនឹងយល់តោះអញ្ចឹងយើងធ្វើបន្តទៀតអញ្ចឹងអឺសូមចុះបន្តតិចមកបាទអញ្ចឹង Z2 យើងគឺស្មើបន្តទៀតនេះយើងចាប់ឬ2ជាកតាដដែលបាទបងសុំសេទៅមកអញ្ចឹងយើងប្រើដង្កៀបភាសាតែយើងជាមុខផ្ទុយអញ្ចឹងយើងត្រូវប្រើដង្កៀបភាសាយើងត្រូវប្រើវងខ្ចប់ OK សង្ឃឹមថានឹងយល់អញ្ចឹងយើងដាក់ដកផាយនៅលើ4មែនអត់បាទដកផាយនៅលើ4តមកយើងបូក e sin ដកផាយលើ4ភាសាតែបងខ្ជិលយក7ផាយនៅលើ4អញ្ចឹងបងយកដកផាយនៅលើ4វិញយើងបែរជាមុំផ្ទុយឬថាធ្នូផ្ទុយអញ្ចឹង Z2 យើងគឺស្មើមកហ្នឹងដូច្នេះបាទដូច្នេះ Z2 ស្មើនឹង2នៃ cos ដកផាយលើ4បូក e sin ដកផាយលើ4 OK យើងបញ្ចប់តែប៉ុណ្្នឹងហើយក្នុងវីដេអូក្រោយបងនឹងបង្រៀនពួកយើងពីការគូរូបរង្វង់ក្នុងវងទីកលមាត្របាទវាអត់មានអីពិបាកទេវាស្រួលដែរបើយើងរៀននោះចេះយើងបែរហត់តន្ទិញថានៅត្រង់ទីម៉ាន sin ផាយលើម៉ានស្មើម៉ាននេះអូរ៉ា1ឬ2លើ2នៅវាស្មើ cos ផាយលើ4មែនអត់ហើយឬ2លើ2 sin ស្មើផាយលើ4ដែរប៉ុន្តែករណីគឺករណីដកប៉ុន្តែទៅជាដកផាយលើ4យើងបំលែងទៅជាមុខផ្ទុយវិញបាទ OK បន្តមកទៅយើងធ្វើការរក Z 1គុណឲ្យ Z 2មែនអត់បាទអញ្ចឹងវាងាយកាន់តែងាយស្រួលសម្រាប់យើងដោយសារមិញយើងបានរៀនរូបមន្តខាងលើហើយអញ្ចឹងយើងវាចាទីមកយើងមាន Z 1យើងគឺស្មើបាទ2តា cos ផាយ3បូក sin ផាយ3ហើយនឹង Z 2យើងគឺស្មើបាទ OK ឬ2បាទឬ2កតា cos នៃដកផាយ4បូក sin ដកផាយ4បាទមកប៉ុណ្ណាបន្តមកទៀតតើយើងត្រូវធ្វើដូចម្ដេចទៀតឥឡូវយើងគិតច្រើនបាទឥឡូវយើងមានសិនមកយើងមានហើយអញ្ចឹងយើងតាមទៀតមកយើងតាមរូបមន្តដែលយើងធ្លាប់ធ្វើនេះគឺ Z 1គុណ Z 2យើងគឺស្មើ O 1គុណ O 2 cos alpha 1បូក alpha 2 e sin alpha 1បូក alpha 2អញ្ចឹងមកសុំទៅសេតែម្ដងទៅអញ្ចឹង sorry តោះសុំលុបនេះចោលតិចតោះអញ្ចឹងយើងបាន Z 1គុណ Z 2យើង OK បាទគឺស្មើ O1 គុណឲ្យ O2 មែនអត់បាទ O1 គុណ O2 បាទ O1 គុណ O2 យើងញោមតិចកុំឲ្យវានាទីវែងពេកបាទ O1 គុណ O2 តែយើងតាមខ្ញុំយើងតាមតអញ្ចឹងយើងប្រើដង្កៀបបាទយើងប្រើដង្កៀបមកនេះវាបានអីគេ cos នៃ alpha O បូកឲ្យ alpha E មែនអត់បាទ OK យើងនឹងយល់មួយមួយបាទតែច្បាស់បាទ O បូក alpha E អញ្ចឹងមកសុំ copy យកនេះតែម្ដងទៅគ្រាន់តែបងដូរវាទៅជា alpha E វិញយើងបាត់វងកញ្ចក់តិចមកបាទហើយយើងបូកឲ្យ e sin alpha បង alpha E ដូចគ្នាអញ្ចឹងសុំ copy បាទបន្តមកទៀតយើងឃើញថាយើងអអងយើង2 order យើងឬ2ហើយ alpha អងយើងផាយលើ3 alpha យើងដកផាយលើ4អញ្ចឹងយើងគេបានបាទ បាទគេបានគេបាន z 1គុណនឹង z 2យើងបាទស្មើ OK អញ្ចឹងយើងស្មើ R1 យើងគឺ2 OK ហើយ R2 យើងគឺ2បាទតោះមកយើងប្រើរង្គាបតិចមកបាទអញ្ចឹង cos នៃគេនៃ alpha O យើងផាយលើ3បាទបូកឲ្យអញ្ចឹងកន្លែងនេះយើងដកផាយលើ4មែនអត់អញ្ចឹងបូកទៅដកទៅដកដូចគ្នាអញ្ចឹងយើងដាក់ដកឲ្យហើយមកយើងបែរអត់គុណសញ្ញាញ៉ៃញ៉ៃបាទផាយលើ4បាទដកផាយលើ4បាទតមក e បូកឲ្យ e sin ផាយលើ3ដកផាយលើ4ដូចគ្នាតែពួកយើងនឹងយកហើយវាអីវាគាត់តែរឿងសញ្ញាបើថាបូកម្ល៉េះត្រូវបូកប៉ុន្តែដោយសារតែមុំអាផាដឺដកនេះដាក់ដកហើយទេយើងមិនបាច់សេវុកចកច្រើនបាទបន្តមកទៀតគឺស្មើបន្តទៀតមកយើងឃើញថាយើងតម្រូវប្រាក់បែងវាឲ្យបូកដកទៀតមកបាទអញ្ចឹងយើងត្រូវការប្រើដង្កៀបទៀត OK អញ្ចឹងយើងឃើញថា cos យើងប្រើចោទៀតមកនេះយើងតម្រូវប្រាក់បែង12រួមម្ដងដោយសារតែ3និង4យើងយកប្រាក់បែងវារួមគឺ12ហើយយើងតូចតាអញ្ចឹងនេះគុណនឹង4នេះគុណនឹង3អញ្ចឹងវាបាន4ផាយនៅលើ12ដកឲ្យ3ផាយនៅលើ12 OK យល់បាទសង្ឃឹមថាពួកយើងនឹងយល់បើមិនយល់យើងអាច comment នៅក្នុងនេះយើងគួរប្រើវិធីសាស្ត្រផ្សេងទៀត OK sorry នឹងដកឲ្យ3ផាយនៅលើ12បាទបូកឲ្យ e sin 4ផាយលើ12ដល់3ផាយលើ2បាទ OK ព្រមអញ្ចឹងសុំលុបអានេះចោលតិចបាទ OK ចឹងយើងឃើញថាកន្លែងនេះគឺបន្តមកទៀត z 1និង z 2យើងដដែលគឺបាទចុះទៅមកគឺស្មើចឹងយើងឃើញថាកន្លែងនេះយើងដាក់ឬ2ឬ2ដដែលបាទហ្នឹងរឿងវីដេអូនេះរៀងយូរបន្តិចដោយសារតែយើងត្រូវការប្រើរង្គាបច្រើនហើយយើងសរសេររូបមន្តឡើងវិញទៀតតែអញ្ចឹង4ផាយដល់3ផាយនៅសល់ផាយបាទសឹងសល់ផាយនៅ12វីដេអូច្រើនតែបើសិនជាយើងមើលហើយយើងចេះគឺល្អវាអត់ខាតសារបងនឹងបញ្យល់តាក់ទងទៅនឹងវងតិកោមានឲ្យយើងច្បាស់តិចបាទហើយវីដេអូក្រោយបងនឹងបង្ហាញពីការគូរវងតិកោមានបាទចានេះគឺផាយលើ12ដូចគ្នាបាទសេផាយលើ4អានេះគឺ4ផាយដល់3ផាយនៅសល់ផាយមាត់ក្បត់ដៃក្បត់ចិត្តបាទអញ្ចឹងផាយលើ12ដោយសារតែគេ4ផាយដល់3ផាយនៅសល់ផាយមិញទៅសរសេរ4ផាយ sorry OK អញ្ចឹងដាក់វងខ្យល់ក៏បានដាក់ក៏បានដែរណាព្រោះវាមានសញ្ញាវិជ្ជមានផងតាអញ្ចឹងចម្លើយយើងមកប៉ុណ្ណាដូច្នេះយើងវាចាតិចមកបាទ sorry បាទដូច្នេះ z 1គុណ z 2យើងស្មើប៉ុណ្ណាស្មើគេ2ឬ2នៃ cos ផាយលើ12បូក sin ផាយលើ12បាទបន្តមកទៀតគេឲ្យយើងរក z 1ចែកឲ្យ z 2មែនអត់បាទយក z 1ចែក z 2បាទខ្ញុំសុំសរសេរដល់មកទៅ share copy ញ៉ៃញ៉ៃដូចយើងសេក្នុងសៀវភៅដូចគ្នាទេ OK អញ្ចឹងដាក់នេះ z 1យ៉ា sorry ញៀវផុតគឺត្រង់ font ហ្មងតាភ្លេចដូរចប់ហើយ z 1ចែក z 2បាទ z 1ចែកឲ្យ z 2 OK បន្ទាប់មកទៀតយើងមានដដែលអញ្ចឹងខ្ញុំសុំទៅអានេះមកដដែលមកកុំឲ្យខាត់ពេលបាទយើងមាន z 1 z 2ដដែលមកហើយបន្ទាប់មកយើងធ្វើការលុបនេះចោលសិនតោះតោះមកយើងធ្វើការដោះស្រាយទៀតមកអញ្ចឹងអឺគេបានបាទ z 1លើ z 2យើងគឺស្មើបាទស្មើ R1 នៅលើ R2 R1 យើងគឺ2ម្ដងអញ្ចឹង2លើឬ2បាទអញ្ចឹងយើងជាប់រ៉ាឌីកាល់ភាគបែកទៀតអញ្ចឹងត្រូវបាត់រ៉ាឌីកាល់វាភាគបែកម្ដងទៀតបាទចឹងនេះយើងប្រើដង្កៀបម្ដងទៀតអញ្ចឹងខ្ញុំសុំ copy យកផលគុណមកគណនាបាទអញ្ចឹងយើងចាប់ដើមនេះយើងឃើញថាមិញផលគុណយកអាគុយម៉ង់វាបូកចូលគ្នាប៉ុន្តែដោយសារតែអាគុយម៉ង់អាហ្វា2យើងគឺដកមែនអត់ចឹងវាទៅជាដកឥឡូវយើងផលចែកគឺយើងត្រូវគេបាទយើងត្រូវយកអាគុយម៉ង់ O1 ដល់ O អាគុយម៉ង់នៃ z 1ដល់អាគុយម៉ង់នៃ z 2អញ្ចឹងអាគុយម៉ង់នៃ z 1យើងគឺផាយលើ3ហើយអាគុយម៉ង់នៃ z 2យើងគឺដកផាយលើ4អញ្ចឹងយើងឃើញថាដកនឹងដកដកប៉ះឲ្យដកគឺបូកអញ្ចឹងតែទៅជាបូកវិញមែនអត់បាទតែទៅជាបូកវិញ OK អញ្ចឹងដើម្បីឲ្យច្បាស់កុំឲ្យថានិយាយទៅអត់បានសរសេររូបមន្តអញ្ចឹងមកសរសេររូបមន្តយើងតិចមកបាទបាទអញ្ចឹងតាមឥឡូវបងសុំយកនេះមកសរសេរមកហើយខ្ញុំបងបដូរសញ្ញាវាទៅក្រោយនេះយើងបដូរទៅជាសញ្ញាចែកបាទ ចឹងអានេះយើងបដូរទៅជាសញ្ញាចែកហើយអានេះយើងដាក់សញ្ញាចែកដូចគ្នាបាទដើម្បីកុំឲ្យពួកយើងកាន់តែច្បាស់ OK sorry តោះចឹងកន្លែងនេះទៅជាដកហើយកន្លែងនេះទៅជាដកដូចគ្នាចឹងឃើញថា z 1 z 2យើងស្មើ R 1ដក2ហើយក៏ phi 1ដក phi 2 sin និង phi 1ដក phi 2ដូចគ្នាណាប៉ុន្តែ alpha យើងគឺផៃលើ3ហើយ alpha ដើយើងគឺដកផៃលើ4អញ្ចឹងដកបាត់សញ្ញាដកទៅជាបូកហើយណាត់ខំថាពួកយើងនឹងយល់រឿងសិក្សាសញ្ញានេះគឺជាមូលដ្ឋានគ្រឹះដែលយើងរៀននៅនុវិទ្យាល័យផងដែរតែអញ្ចឹងស្មើបន្តទៀតមកយើងឃើញថា z 1លើ z 2នេះយើងដាក់ឬ2នៅលើឬ2យើងបានឬ2មែនអត់បាទហ្នឹងសូមកាត់តិចតើយើងឃើញថាហេតុអ្វីបានទៅជា2នៅលើឬ2ទៅជាឬ2ឥឡូវបងសុំគូយើងបញ្ជាក់ឲ្យយើងមើលដល់តែច្បាស់ម្ដងទៀតយើងឃើញថា2នៅលើឬ2វាយើងគុណនឹងឬ2អញ្ចឹងនេះបានឬ2ហើយគុណឲ្យ2នៅលើឬ2បាទគុណឲ្យឬ2បាទ sorry អញ្ចឹងនេះគឺឬ2អញ្ចឹងវាបានគេវាបានគេឬនៃមើលឬនៃ2គុណឬ2បានឬ4ចឹងបាន2ចឹង2ទៅ2ដាច់នៅសល់ឬ2បាទអញ្ចឹងនេះគឺស្មើឬ2ទៀតហើយបាទហ្នឹងវាបានតម្រូវប៉ៃ12ដូចគេអញ្ចឹងនេះគុណ4គុណ3អញ្ចឹងវាបាន4ផាយ thì hai nữa bò bò nó đi hai បើឯងហ្នឹងហើយបើឯងហ្នឹងហើយបូបឲ្យនេះគុណ3បាន3ផាយបើឯងហែកបើឯងហែកបាទនៅលើ12បានហែកទេបូបឲ្យ e sin 4ផាយបូបឲ្យ3ផាយគ្នាបាទ OK ដាក់មកសក់ក្រៅណា OK លុបចោល sorry តោះអត់ដឹងតោះអញ្ចឹង z 1លើ z 2ចែកបើឯងចែកបើឯងបាទ z 1លើ z 2យើងគឺស្មើនេះគឺឬ2ដែរបាទនេះយើងមិនបាច់ប្រើមុខទឹកទៀតទេប្រើមុខខ្ចប់បាទកុសនៃម៉ាន4ផាយ1ផាយគឺ7ផាយនៅលើ12មែនអត់បាទ7ផាយនៅលើ12បាទ7ផាយលើ12នៅខំដែលយើងតតបូកឲ្យបាទ e sin 7ផាយនៅលើ12ដូចគ្នាបាទខ្ញុំសុំ copy ចុះសេមួយមួយហើយយើងមើលយើងអាចចេះកុំព្យូទ័រទៀតបាទ OK បាទអញ្ចឹងគឺ7ផាយនៅលើ12អញ្ចឹងចម្លើយ z 1និង z 2យើងមកប៉ុណ្ណាបាទដូច្នេះ z 1លើ z 2ស្មើនឹង2នៃកុស7ផាយលើ12បូកនឹង2 រៀងរៀង បាទអញ្ចឹងចម្លើយយើងចប់តែប៉ុណ្ណឹងបាទ OK។